អន្ទួងយើងឯនេះក៏ដេញតែជំងុយទៅដល់ផ្ទះអ្នកជិតខាងទៀតហើយស្រួលមិនស្រួលក៏កិតកាន់អាជាក់ជាក់មកក៏យើងមានសាច់ក៏ជួយគ្នាទៅក៏ក្លែមទាំងអស់គ្នាក៏ដិលណែសម្រាប់ពីការងារពីអ្នកបងពីអ្នកប្អូនក៏នាំគ្នានេះមកដាក់អ៊ុយក្នុងក្លងនេះក្លងនៅនេះវាលស្រែវាលស្រូវពួកម៉ែនៅក្បែរភូមិគ្នានេះឯងចាទៅក៏ដាក់ទៅក៏បានអន្ទួងបានកចងបានកដាមអុយទៅនៅឲ្យនឹងដើតែដើនេះខ្ញុំមិនបានយកទៅហូបអីទេពួកម៉ែអើយខ្ញុំយកទៅបលេងចោលទេចារបស់ដែលយើងត្រូវហូបក៏ចាំយើងហូបរបស់ដែលយើងមិនត្រូវហូបយើងក៏កុំហូបអុយណែនេះដាក់ហើយក៏នាំបងនាំប្អូនចងដាក់វិញទៀតទៅណែកនាងក៏លើតែជើងមិនរួចក៏ល្អិលទៅមើលណែតពោដល់កណ្ដាលវាចេះតែនិយាយលេងទៅណាដាក់ហើយក៏ទៅវិញហើយនោះដើរទៅកាន់ក្នុងស្រែនោះដើរតាមភ្លឺស្រែណែឯងទៅវិញក៏ចកែវាតាមលើចកែកណែខ្ញុំដឹកវាមកវាក៏មកតាមឯងខ្ញុំរត់ទៅណាដើរទៅណាធ្លាក់ទឹកធ្លាក់អុយក៏វាចេះតែទៅតាមនេះអាសត្វនេះទៅស្រឡាញ់យើងវាតែចេះឯងណែឯងមើលណែវាចាំទទួលយើងវារត់បើបានដល់មុនយើងណាណាហើយបន្ទាប់មកក៏ខ្ញុំបានទួងបានអុយក៏ខ្ញុំទុកម្លែកសិនក៏បានខ្ញុំនេះតូនេះចាក់អង្ក្រងតែមុនទៅចាក់អង្ក្រងក៏ខ្ញុំដងទឹកដើម្បីយើងនេះពេលដាក់អង្ក្រងចូលទៅកុំអុយវាឡើងមកលើនេះនេះយើងវិញមកលើនេះធុងសេប្រូយើងនេះណាឯងនេះអង្ក្រងដែលពួកម៉ែបានឃើញឯងនេះអត់នៅខ្ពស់ទេនៅទៀបនេះមើលកនាងចាក់ហើយនេះនិយាយពីខំដាក់ឡើងពេញតែខ្លួនឯងប៉ះសង្ក្រងភ្លើងមកពួកម៉ែអើយបើក្លៀកខ្ញុំវិញពងឡើងណាណីវាខំមើលណែជើងខខ្ញុំឡើងរឹបរឹបរេះហើយវានៅតែតាមខំមកមើលគ្រឿងយើងវិញក៏មានម្ទេសមានកន្ទឹមសមានជាមួយនឹងណែគល់ស្លឹកគ្រៃគល់ម្ដេងអុយអញ្ចេះទៅហើយលឹកជីយើងក៏មានជីសាំងក្រហមជាមួយនឹងម្រះប្រៅប្រហុកកសាំងយើងពីរផ្លែហើយនឹងមានជាមួយនឹងក្រងដែលយើងចាក់មុននេះនឹងស្លឹកក្រូចសើចចាតងយើងនេះក៏ល្អឡោះមានតូចផងធំផងបាច់ទៅនេះហើយបើងាកមកគ្រឿងយើងវិញដែលយើងរៀបរៀបនេះក៏យើងវៃកទីមចេះទៅហើយណែឯងគល់ស្លឹកគ្រៃដាក់ស្លឹកក្រូចយើងមានម្ទេសហើយនឹងគល់ម្ដេងចានេះឯងហើយកទៀសយើងចាប់ផ្ដើមក្លាញ់ក្តៅហើយដាក់ក្លាញ់ក្តៅមកល្មមទៅណាកុំខ្លាំងពេកណាយ៉ាក្លោចាហើយតម្លាក់គ្រឿងយើងចូលទៅក៏កូរឲ្យឈ្ងុយសិនចាំយើងដាក់ប្រហុកនេះឯងនេះខ្ញុំតម្លាក់ប្រហុកចូលហើយបន្ទាប់មកខ្ញុំដាក់សង្ក្រងចាលីងសង្ក្រងនោះឯណាណីឲ្យឆ្អិនណាណីទៅចាំយើងវៃគ្រឿងនេះដាក់ប៊ីចេងស្ករអំបិលអុយទៅនៅតាមទៅរសជាតិដែលយើងត្រូវការតាណាជូរប្រៃហឺអុយទៅដាក់ទៅពុកម៉ែអើយបន្ទាប់មកដាក់ទឹកមកជ្រោចបន្តិចទៅចាំយើងតម្លាក់កាសាំងចូលកូរបន្ថែមទៀតបើកមកពុះវូពុះហើយយើងក៏ចាប់ផ្ដើមទម្លាក់ជាមួយនឹងអន្ទង់យើងនេះឯងចាអន្ទង់នេះពួកម៉ែចង់កាប់ល្មិចក៏កាប់ទៅចាសម្រាប់តែយើងអ្នកឡយើងអ្នកស្លខ្លួនឯងឯងហើយខ្ញុំក៏ដាក់ទាំងរស់អញ្ចេះទៅវានេះមើលទៅវាតំណងហូបដែរមួយយ៉ាងដែរអញ្ចេះតែនៅតាមតែចំណង់ចំណូលចិត្តដែលយើងត្រូវការទៅយើងធ្វើហូបខ្លួនឯងដែរតែស្ដុយមានតលក់ឲ្យពីញៀវមកពីណាអូយមើលតែក្លិននេះទៅដេញតែឈ្ងុយដាក់ទៀតអ្នកចិត្តខាងទៀតហើយកនាងឯនេះនេះទេសភាពវិញអូយតែមិនបាច់ថ្លែងទេបើថាមកលេងតែកនាងបន្ទាប់ហើយមកឆ្អិនហើយក៏យើងបងលជីយើងនេះឯងហើយយើងក៏រួចរើសឡើងមកហូបយើងនេះក្រាក់អន្ទង់យើងនេះក្រាក់របស់របរអុយផ្សេងក្រាក់ទីក្រាក់មឿនក្រាក់អស់ហើយនៅឡើយតែក្រាក់អន្ទង់ដាក់ម្នងមករសជាតិតែយ៉ាងណាមែនអុយចងាញ់លើចងាញ់នោះតែមានទេនួយតែចាប់ជាតិអន្ទេអត់ឆ្អាបអត់អុយទេពួកម៉ែអើយកនេះប្អូនខ្ញុំគេអង្គុយគេអង្គុយទៀមគេថាបងអើយវាមិនត្រូវណែជាមួយនឹងបាយដែលយើងហូបទេវាត្រូវត្រូវជាមួយតែនឹងអាណែជាក់ជាក់តែគឺមើលគេយោអាជាក់ជាក់គេឡើងហូឡើងហូទឹកកខ្លាក់រែងខ្ញុំក៏ចាប់ផ្ដើមដាក់ហើយខ្ញុំមិនចេះបង្អង់យូរទេដំបងខ្ញុំក៏ហូបមកទេសមួយម៉ាត់សិនទៅនេះមើលតួងខ្ញុំលើកមកណាតំណងហូបណាពុកម៉ែបើថាកាប់ក៏តំណងហូបមួយយ៉ាងដែរចាស់ទុំអីអញ្ចេះណាកាត់ហូបចាស់មួយម៉ាត់មួយម៉ាត់តែនេះខ្ញុំហូបតែម្នាក់ប្អូនខ្ញុំដែរអុយណាយើងស្រកស្រែយើងកុំមកកាន់អុយគ្នាច្រើនពេកនេះមានស្ដុយក៏ធ្វើនោះទៅដូចតែគ្រឿងខ្ញុំធ្វើនេះសុទ្ធតែរបស់របរដែលយើងដាំយើងរោខ្លួនឯងចេះតែនៅរបស់ដែលយើងអាចធ្វើបានណាហើយសំណំពោដែលថាពុកម៉ែសំណំពោមកក្នុងណែភេកក្នុងអុយកនាងនេះកនាងមិនតាន់បានធ្វើតាមទេដោយសារអុយខែនេះក៏ខែភ្លៀងតកើមានអុយក៏ខ្ញុំធ្វើនោះសិនចេះណាចាំតែដល់ខែប្រាំងចាំខ្ញុំធ្វើតាមពុកម៉ែចាហើយបើថាគ្រឿងណាដែលខ្ញុំអាចរោបានតាមពុកម៉ែសំណំពោខ្ញុំក៏ធ្វើតាមនោះដែរណាចាជាចុងក្រោយវីដេអូនេះមានតែអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូកនាងនេះហើយក៏មកមកដាក់ជាក់ជាក់មួយកនាងឲ្យតែវរ៉ែវទៅចាំទៅវិញ បាយបាយហើយពុកម៉ែជួបគ្នាវីដេអូក្រោយនឹងមកហូបថ្មីថ្មីទៀតណាចាលាហើយចា។